37បទស្នេហាពេញចិត្តមួយជាន់Right.
4បត់នារីជាជួរមួយជាន់នារីជាជួរតែងតួយ៉ាងក៏ចំណានលើដៃពុទ្ធរួមបាច់ខ្មែរព្រមទាំងក៏ទី40បត់កងរៃមួយជាន់